ដែលបានដឹកជញ្ជូនហ៊ុនសែននិងអញ្ជើញសម្ពោធសមត្ថផលនានាក្នុងគម្រោងការពារទឹកជំនន់និងកែលម្អប្រព័ន្ធប្រឡាយលូក្នុងរាជធានីភ្នំពេញចំហៀងទី4 ដែលជាគម្រោងការពារទឹកជំនន់និងកែលម្អប្រព័ន្ធប្រឡាយលូក្នុងរាជធានីភ្នំពេញចំហៀងទី4នេះចំណាយថវិកាទឹកប្រាក់សរុបប្រមាណ30លានដុល្លារអាមេរិកជាជំនួយឥតសំណងរបស់រដ្ឋាភិបាលជប៉ុនគម្រោងនេះរួមមានដាក់បណ្ដាញលូមេនៅក្នុងភូមិសាស្ត្រខណ្ឌតូកកប្រវែង 8.2 គីឡូម៉ែត្រដាក់បណ្ដាញលូមេនៅក្នុងភូមិសាស្ត្រខណ្ឌដូនពេញប្រវែង 4.4 គីឡូម៉ែត្រការ៉េសាងសង់អាងស្តុកទឹកក្រោមដីនិងសាងសង់ស្ថានីយបូមទឹ